បសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីក៏ក្រៅទាំងព្រឹកតែម្ដងប្ដីលួចទៅរៀបការប្រពន្ធថ្មីស្រាប់តែប្រពន្ធដើរតាមទាន់ធ្វើឲ្យជួបភ្លៀងពេញរោងការមានវីដេអូខេត្តកណ្ដាលព័ត៌មានបឋមនៅព្រឹកថ្ងៃទី6ខែកុម្ភៈឆ្នាំ2020នេះមានហេតុការណ៍ដ៏កក្រើកមួយបានកើតឡើងស្ថិតនៅភូមិទួលក្រសួងឃុំរកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលដោយនារីម្នាក់ជាប្រពន្ធដើមបានតាមទាន់ប្តីរបស់ខ្លួនកំពុងតែលួចទៅរៀបការជាមួយនារីផ្សេងចោលកូននិងប្រពន្ធបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនៅទីនោះសូមបញ្ជាក់ប្រាប់ពុកម៉ែបងប្អូននិងប្រិយមិត្តអ្នកអានទាំងអស់ឲ្យបានជ្រាបថាប្តីដែលលួចទៅរៀបការជាមួយស្រីផ្សេងនេះគាត់បានលែងលះគ្នាជាមួយនឹងប្រពន្ធដើមគាត់ហើយតែគ្រាន់តែលែងលះមិនទាន់ដាច់ស្រេចទើបប្រពន្ធដើមទៅរករឿងដល់រោងការបែបនេះសម្រាប់ប្រភពព័ត៌មានខាងលើនេះយើងខ្ញុំទទួលបានពីទំព័រ Facebook សេរីភាពខ្ញុំសារព័ត៌មានដោយគាត់បានសរសេររៀបរាប់ថា01/06/2020វគ្គ2ពេលព្រឹកសេផងអរគុណប្តីលោកលួចមករៀបការប្រពន្ធថ្មីប្រពន្ធដើមមកតាមទាន់ស្ថិតនៅភូមិទួលក្រសួងឃុំរកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលតាមប៉ិតថ្ងៃកើតហេតុទី6ខែ2ឆ្នាំ2020តែប្រហែលជាអ្នកសរសេរគាត់សរសេរលឿនពេកទើបដាក់01/06/2020ដូច្នេះសូមពុកម៉ែបងប្អូនជ្រាបជាព័ត៌មានដើម្បីឲ្យពុកម៉ែបងប្អូនជ្រាបរឿងរ៉ាវប្តីលួចទៅរៀបការប្រពន្ធថ្មីរហូតប្រពន្ធដើមតាមទាន់បង្កឲ្យមានការភ្ញាក់ផ្អើលថារឿងនេះបែបណានោះសូមប្រិយមិត្តអ្នកអានទាំងអស់ទស្សនាវីដេអូខាងក្រោមនេះហើយកុំភ្លេចជួយបញ្ចេញមតិចែករំលែកព័ត៌មាននេះផងដើម្បីឲ្យប្រជាពលរដ្ឋយើងបានដឹងអូននៅណាដែរអូននៅ
ស្អាតទៅទីឃុំទៅដីឃុំត្រូវស្លាប់ស្អាតហើយហើយមូលហេតុអីបានជាប្តីមករៀបការប្រពន្ធថ្មីបែបហ្នឹងគាត់អាចបញ្ជាក់ពីហេតុផលបន្តិចប្រាប់តែបងប្អូនគាត់កំពុងតែទស្សនាបានចាកម្មកោរបស់ខ្ញុំរស់ឆ្លោះឆ្លាស់តែខ្ញុំចង់ទៅពេលហើយក៏ឆ្លោះរបស់ខ្ញុំតែខ្ញុំក៏ធម្មតាប្តីប្រពន្ធតែតែមានថាវាថាឆ្លោះឆ្លាស់គ្នាក៏ខ្ញុំដេញគាត់ចឹងទៅវាច្រើនលើកច្រើនសារតែឆ្លោះគ្នាហ្នឹងតែសាមុនមុនអីគាត់វិលវិញតានេះដាសាតែគាត់មានអ្នកទី3គាត់ក៏អត់ទល់វិញអញ្ចឹងអឺប្តីម្នាក់ឈ្មោះអីដែរលីច្រាយហើយគាត់ធ្វើការអីមានធ្វើអីគាត់លក់ត្រីមួយខ្ញុំធម្មតាអូអូប្តីម្នាក់លក់ត្រីម្នាក់លក់ត្រីដែរហើយបើតាមតែអ្វីដែលបងដឹងប្រភពដែលបងគេប្រាប់បងថាអឺអូនឯងប្តីអូនឯងបានជាពាក់លុយគេមិនទាន់សាក់បានសងបំណុលគេផងបំណុលរួមបងបំណុលរួមណាទាំងអស់ប្រមាណបំណុលរួមហ្នឹងបំណុលខ្ញុំហ្នឹងមើលខ្ញុំតែជឿថ្ងៃហ្នឹងវាម្នាក់នោះវា60លានម្នាក់ទៀត68លានហើយលុយធនាគារមកស្ថាប័ន25,000ហើយមកស្ថាប័នទៀត6,000អញ្ចឹងណាអញ្ចឹងបានន័យថាច្រើនគិតទៅច្រើន10,000 ដុល្លារដែរណាហ្នឹងគាត់ចោះចេញមកលុយស្រួលពេកអត់មានដោះស្រាយពីខ្ញុំហើយហ៊ានមកលួចរៀបការនេះអញ្ចឹងហ៊ានមកលួចរៀបការប្រពន្ធថ្មីខ្ញុំតែគាត់មានទៅឯងអញ្ចឹងចាហើយច្បាប់ការដែលបិទនេះនៅសល់រយៈពេល3ថ្ងៃទៀតដែលផុតតែពេលខ្ញុំនៅតបាអញ្ចឹងណាចានៅក្នុងម្ដងពេលនេះខ្ញុំនៅតបាបានព្រោះវាកាត់ផុតតែពេលហើយនេះអូនឯងមានកូនប៉ុន្មានអ្នកអូនឯងមានកូនកូនមួយហ្នឹងណាហើយអូនឯងបានរៀបការជាមួយគាត់រយៈពេលប្រហែលខែប្រហែលឆ្នាំហ្នឹងអូនការមួយគាត់ហ្នឹងតាំងពីឆ្នាំ2016ឆ្នាំ2016ចាខ្ញុំមានរូបថតអញ្ចឹងហើយនៅពេលអូនមានបានយករូបថតអីមកទេហើយនៅពេលដែលអូននៅពេលដែលអូនការណាអូនមានខ្ញុំការសន្សំជួយអញ្ចឹងណាចាអូនការសន្សំធ្វើឲ្យអញ្ចឹងហើយខ្ញុំមកនេះក៏ខ្ញុំមិនមកថាអុកលោកនីការគេនេះគាត់ថាសុំហើយប្រេងហ្នឹងមកដោះស្រាយខ្ញុំឲ្យចប់អញ្ចឹងខ្ញុំខ្លួនហ្នឹងអញ្ចឹងចាចាសុំឲ្យមើលធ្វើការដោះស្រាយឲ្យចប់ឲ្យតែស្រាយចិត្តហើយកាយការទៅហើយកាយការទៅអូនអាចបញ្ជាក់បានទេថាអង្គងចង់ទួដដាលជាដដាលតើការចុះចោលចុះចេញពីផ្ទះហ្នឹងអូនឯងបានដេញគាត់ចេញពីផ្ទះឬមួយក៏មានរឿងអ្វីមួយដែលនៅក្នុងគ្រួសារហ្នឹងមិនឆ្លោះគ្នាជារកម្មរកោសជាប្រចាំឬមួយក៏យ៉ាងម៉េចអូនឯងបញ្ជាក់លម្អិតបានឲ្យបងប្អូនយើងនឹងមូលហេតុនៃការចុះចេញពីផ្ទះរបស់គាត់អូនអ្នកស្រីហ្នឹងលួចលាក់តាក់តងគ្នាពីដបងអើយមកហើយដល់ពេលទីផុតមកខ្ញុំក៏ដឹងរឿងហ្នឹងទៅបែកខ្ញែកហ្នឹងទៅក៏ខ្ញុំហ្នឹងចង់អញ្ចឹងទៅគាត់នេះតាក់តងគ្នាយូរមកហើយហើយខ្ញុំក៏ខំយ៉ាងទៅដល់ផ្ទះចេញពីកន្លែងលួចទៅដល់ផ្ទះខ្ញុំក៏ធៀបខោអាប់ទៅអញ្ចឹងមិនសិនថាអត់ឆ្លាញ់ទេលែងចង់របស់ខ្ញុំទេក៏ទៅយកម្នាក់ហ្នឹងទៅអូនចាប់សួរតិចអូនអត់ឈ្មោះអីដែរខ្ញុំស្រីណុចហើយរស់នៅភូមិភូមិណាដែរភូមិត្រីភូមិក្រាចាបាទហើយមកនេះមកបណ្ដេតក្នុងភូមិផងណានេះកូនឡងចង់ហាប់ដែរមកដោះស្រែដោះស្រែជូនខ្ញុំមួយគាត់អត់បានដាច់ស្រែគាត់លួចចោលរៀបការចោលខ្ញុំទៅចាហើយមានកូនម៉ាកូនមួយកូនមួយហើយស្វាមីនេះគាត់ឈ្មោះអីដែរលីច្រាយលីច្រាយបាទហើយនេះធម្មតាគាត់បានលេងជាដាច់ស្រាយជាមួយយើងទៅគាត់មានការដែរគាត់ឆ្នាំមកហ្នឹងឈ្លោះផ្ទាស់គ្នាទៅលេងគ្នាប្រមូលតែគ្នាទៅផងផងហើយគាត់មកដែរអូគាត់ដឹងហើយលេងតែមកមកអត់ដែរគាត់យ៉ាងមកខ្ញុំត្រូវវិញខ្ញុំគាត់ត្រូវសួរគាត់ហ្នឹងគេឲ្យបាក់ខ្ញុំលឿនខ
ហើយយើងមើលលើមកវិញចាហើយដល់ពេលអញ្ចឹងមកខ្ញុំក៏